Got Talent នំជួនជាពិសេសដោយសាប៊ូកោះសក់ឃ្លៀរមានអង្គែត្រស់ស្រាយពិតប្រាកដខ្ញុំមានអ្វីត្រូវលាក់បាំងស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំបេះដូងខ្មែរជាបន្តសូមប្រិមិត្តទ្រុសសិកជនជួបជាមួយនឹងការសម្ដែងនៃទេពកោសលសមត្ថភាពរបស់បេក្ខជនរបស់យើងគឺវ៉ាន់ជេស្ដាសេមបូឌីសកតថាលិនបាទសម្រាប់បាទបទចម្រៀងក្រាបមួយបទនេះជាការនិពន្ធឡើងដោយខ្លួនឯងឬក៏មានអ្នកជួយសម្រួលនៅទំនុកច្រៀងក៏ដូចជាទំនុកភ្លេងបទនេះដើមឡើយគឺខ្ញុំធ្វើមួយលោកគ្រូខ្ញុំប៉ុន្តែឥឡូវនេះខ្ញុំសុំគាត់ចែកធ្វើម្នាក់ឯងអូបាទលោកគ្រូគាត់អញ្ជើញមកហើយបាទថាអត់បានមកផងគាត់រវល់បាទបន្ទាប់ពីជាស្ដាបាទធ្វើការរៀបចំក៏ដូចជាធ្វើការសម្អិតសម្អាងនឹងគឺរៀបរាល់ហើយបន្ទាប់មកទៀតគឺយើងមកការសម្ដែងនៅវេទិកានៅក្នុងឱកាសនេះតើជាស្ដាអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានបញ្ចេញនៅវេទិកាយើងបានរៀបចំរួចមកបាទអស់លីងមកអស់លីងមកខ្ញុំចេញអស់ហើយទៅវិញខ្ញុំមានអារម្មណ៍ខ្ញុំចេញនេះគឺជាអារម្មណ៍និងសាច់រឿងពិតរបស់ជេស្ដាតែម្ដងយ៉ាងណាបាទវាគឺជារឿងពិតរបស់ក្មេងប្រុសម្នាក់ខ្ញុំប្រុសម្នាក់ហ្នឹងជេស្ដាឬក៏អ្នកណាគឺជារូបខ្ញុំផ្ទាល់អូ
គាត់តែស្ដាប់ពីបេះដូងស្ដាប់ពីសំនៀងរបស់គាត់ថ្មីបាត់ជាវាជារ៉េបជាចង្វាក់មួយដែលញាប់ញាប់មែនប៉ុន្តែហាក់ដូចជារញ្ជួយចិត្តមែនទេសម្រាប់ខ្ញុំនេះស្ដាប់ប៉ុន្តែមិនដឹងថាចំពោះគណៈកម្មការទាំងបីរូបរបស់យើងមាននៅមតិយោបល់ចំណាទេបាត់ជាដំបូងគឺស៊ូមជូនទៅដល់បាត់លោកព្រៀបសវត្តមុនគេបាត់សូមជួយបាទអរគុណបងអូនកាយវិការបងអូននៅក្នុងអត្ថន័យនៃបទចម្រៀងគឺល្អធ្វើបានល្អអរគុណទីពីរទៀតនៅលើសំឡេងនៅក្នុងដែលបងអូនធ្វើជាមេឡូឌីច្រៀងសំឡេងរបស់បងអូនអត់ទាន់សូវបានល្អទេក៏ប៉ុន្តែរ៉េបរបស់បងអូនបានល្អច្រើនបានល្អណាស់មួយទៀតទៅលើអត្ថន័យនៃបទចម្រៀងល្អមែនតើជូនពរបងអូនជាប់ពួនបានច្រើនអរគុណច្រើនចំពោះបាទមតិយោបល់ដែលជាការលើកកម្លាំងចិត្តទៅដល់បាទជាស្ដាប់ផងដែរបាទជាបន្តសូមអញ្ជើញទៅដល់បាទគណៈកម្មការបាទពហុជំនាញគឺនាងខាសុគីមកសូមអញ្ជើញចាសូមអបអរសាទរបងប្រុសចាបងពិតជាពេញចិត្តការច្រៀងនិងសម្ដែងរបស់បងនិងការរ៉េបរបស់បងគឺបានល្អហើយសាច់រឿងដែលបងលើកមកនិយាយនេះដូចវាត្រូវពេលចំពេលជួនពេលហើយណាមួយថាសាច់រឿងខ្លួនឯងផងបងមានអារម្មណ៍ថាបងអូនល្អចាជូនពរណាជូនពរចាមានតែបងអូនមួយគត់អ្នកប្រឡងច្រើនច្រើនរយអ្នកមានតែបងអូនមួយគត់ដែលធ្វើឲ្យខាត់សុខិមស្រក់ទឹកភ្នែកតែក្រុមទៅចំពោះខាងសម្ដែងរបស់អូលចេសាតាមប្រសាសន៍របស់គណៈកម្មការខាត់សុខិមគឺមានន័យថាការសម្ដែងគាត់ជាមឹកហ៎រស់រវើកមឹកហ្មងបាទដៃរស់រស់ហ្មងរស់ហ្មងរស់ហ្មងខ្ញុំហូចនិយាយថាអត់ទុំបានអរគុណបាទជាចុងក្រោយគឺស៊ូមបាទសូមជូនដល់វេទិកានេះផ្ដាល់ដល់គណៈកម្មការគឺបាទចាត់ KOY បាទដូចជារំជួលចិត្តណាស់តែជ្រើសរើសយកបទចម្រៀងភាពតាក់ទាញត្រង់ថាច្រៀងរៀបរាប់តាមច្បាប់បទភ្លេងមានភាពតាក់ទាញមើលទៅគួរឲ្យល្អបាទល្អរ៉េបល្អសូមជូនបងបងប្អូនអរគុណបាទសិនជាលោកអ្នកគាំទ្រចំពោះបេក្ខជនរង្វាន់ចេស្តាលោកអ្នកគ្រាន់តែចូលទៅកាន់ Rai Message ចុចលេខ4ឬផ្ញើសារទៅកាន់លេខ214គឺជាការស្រេចបាទអរគុណច្រើនបាទសម្រាប់ពេលនេះបាទសូមឲ្យចេស្តាសម្រាប់បន្តិចសិនចុះណាអរគុណបាទសម្រាប់ពេលនេះពេលវេលាដែលលោកអ្នកនឹងបានជួបជាមួយនឹងបាទសមត្ថភាពទេពកោសល្យរបស់បេក្ខជនជាបន្តដែលតម្រូវទៅលើកុងគានិងរតនាEmbody's got talent.
ជូនទៅដល់បាទចាត់ KOY បាទខ្លែកណាខ្លែកត្រង់ថាខ្លែកក្មេងយំមិញណាបាទលោកលោកមែនតើស៊ីច្បាស់តាមរែងបាត់យើងចាក់រំរបៀបមនុស្សយន្តណាបាទហើយធ្វើឲ្យខ្លែកគិតថាខ្លែកមែនតើប៉ុន្តែសំខាន់ចំណុចខ្វះខាតតែតែមានបន្តិចបន្តួចមិនជាអ្វីជូនពរបាទឲ្យបងប្អូនពុទ្ធបរិស័ទបាទបាទអរគុណច្រើនចំពោះមតិយោបល់របស់គណៈកម្មការរបស់យើងគឺលោកពូកុយបាទជាបន្តសូមអញ្ជើញទៅដល់គណៈកម្មការគឺចាត់ព្រះសវត្តផងដែរបាទសំជែងបាទមុខក៏ផ្លែងបងមុខអរគុណបងប្អូនមើលរួមបានស្រស់គ្នាល្អណាស់ហើយចង្វាក់គឺមើលទៅគឺយើងចង់តាមដានគិតថាបងប្អូនទាំងអស់គ្នាវត្តទៅឲ្យបងប្អូនអរគុណបាទបាទអរគុណបាទចំពោះការបាទថ្នាក់មតិច្បាប់ពីបាទចាត់ព្រះសវត្តបាទជាចុងក្រោយគឺសូមជូនបាទវេទិកានេះដល់បាទចាត់ខាត់សុខីបាទសូមជួយបាទចាបងមើលទៅបងប្អូនគួរឲ្យតាក់ទាញត្រង់ចំណុចកំ្លែងតើបើរួចពីនឹងគឺបងប្អូនដោយតកាពីមុនចឹងដែរសង្កថាចាញ់ពីមុនបន្តិចបន្តួចផងចឹងណាអានឹងសម្រាប់ក្បាច់បងអូនទាំងពីរតែគាត់ថាបងសុំជូនពរដល់បងអូនសុំឲ្យបងអូនជោគជ័យសាធុបងជូនអរគុណច្រើនបរគុណចំពោះបមតិយោបល់របស់គណៈកម្មការទាំង3រូបដែលបានផ្ដល់ជូនទៅដល់បេក្ខជនរបស់យើងគង្គានិងរតនៈផងដែរបើសិនជាប្រិមិត្តទូរទស្សនិកជនឆ្លាញ់ពេញចិត្តនៅការសម្ដែងរបស់ពួកគាត់ទាំងបាទ2រូបសូមកុំភ្លេចផ្ញើសារជាមួយនឹងបាទបាទវាលេខកូដលេខ5ផ្ញើទៅកាន់2014ដែលយើងមាន3ប្រព័ន្ធគឺប្រព័ន្ធ Smart Smartphone និង Cellcard